ជួបគ្នាសាជាថ្មីម្ដងទៀតទៅលើការសិក្សានៅលំហាត់គណិតវិទ្យារបស់យើងអញ្ចឹងលំហាត់របស់យើងពេលនេះក៏ឲ្យយើងធ្វើការគណនា limit x កាត់ទៅ0នៃ 1+sinx ស្វ័យគុណ1លើ x តើវាមានតម្លៃស្មើប្រមាណឥឡូវយើងសាកយកយក0មកចំនួន sin 0គឺ0ជា1+0 0មូលសំណងអញ្ចឹងរៀងវាអីគេអាហ្នឹងរៀងវាគឺ1ស្វ័យគុណអណន1ស្វ័យគុណអណនអញ្ចឹងត្រង់ចំណុចនេះយើងត្រូវប្រើរូបមន្តអីណារូបមន្តដែលយើងត្រូវប្រើនៅក្នុងចំណុចនេះយើងត្រូវប្រើណាកណាលីមីត x កាត់ទៅ0ឬក៏យើងដំបូងនេះ x កាត់ទៅបូកអណន1បូក1លើ ax ស្វ័យគុណ ax គឺស្មើ r អាហ្នឹង1មួយទៀតបើសិនជាយើងចំនួនដល់លើកាណាលីមីត x កាត់ទៅ0នៃ1បូកអានេះបូក 1ax វិញហើយស្វ័យគុណវាគឺ1លើ ax វិញអាហ្នឹងក៏ចេញចម្លើយចម្លើយអឺដែរអញ្ចឹងពេលនេះវាតម្រងយើងគឺ1បូក sin អញ្ចឹងអ្នកតម្រងយើងប្រើអាតម្រងទី2កាណាកាត់ទៅ0ដូចគ្នានេះអញ្ចឹងយើងតម្រូវជាធ្វើយ៉ាងណាតម្រូវជាមួយនឹងស្វ័យគុណ1លើ ax អញ្ចឹងយើងអាចទៅសេបានស្មើលីមីតx កាត់ទៅ0 x កាត់ទៅ0ណាលីមីត x កាត់ទៅ0នៃយើងចាប់ដើមតម្រូវចឹង1បូក sin x ចឹង1បូក sin x វាប្រូដូចជា ax អញ្ចឹងអញ្ចឹងយើងត្រូវការស្វ័យគុណ1លើ ax អញ្ចឹងស្វ័យគុណវាត្រូវ1លើអី1លើ sin x ត្រូវការ1លើ sin x អញ្ចឹងកាលណាយើងតម្រូវប្រព័ន្ធហ្នឹងវាប្រកាសជាលើសកាលណាលើសយើងត្រូវស្វ័យគុណដើមវាគឺ1លើ x ស្វ័យគុណដើមវាគឺ1លើស្វ័យគុណដើមវាគឺ1លើ x អញ្ចឹងពេលនេះយើងត្រូវគុណវាគឺ1លើ sin x អញ្ចឹងយើងត្រូវគុណបំបត្តិវាវិញត្រូវគុណនឹង sin x sin x វិញពីព្រោះកាលណាយើងសម្រួល sin x និង sin x វាសម1លើវិញធម្មតាមកអញ្ចឹងម្ដុំខាងក្នុងនេះនេះម្ដុំទាំងអស់នេះគឺស្មើនឹងអឺអញ្ចឹងកាលណាបើស្មើនឹងអឺយើងអាចសេស្មើចំណុចម្ដុំនឹងគឺអើហ្នឹងគឺអើនឹងនៅសល់តែខាងលើឯងអញ្ចឹងនៅផ្នែកខាងលើគឺនៅសល់លីមីត x កាត់ទៅ0នៃអានេះយើងគុណឡើងទៅបាន sin x sin x លើ x អញ្ចឹងស្មើអី sin x លើ x ស្មើអញ្ចឹងអើស្វ័យគុណនេះ sin x លើ x កាលណា x កាត់ទៅ0គឺស្មើនឹង1អញ្ចឹងបើស្មើនឹងអើអញ្ចឹងលីមីតរបស់យើងលីមីត x កាត់ទៅអីលីមីត x កាត់ទៅ0នៃ1បូក sin x កាត់ស្វ័យគុណ1លើ x ចន្លោះវាគឺស្មើអើណាយើងបានរកឃើញហើយអញ្ចឹងលំហាត់របស់យើងលីមីតទាំងមូល1បូក sin x ស្វ័យគុណ1លើ x កាលណា x កាត់ទៅ0គឺចន្លោះនឹងស្មើនឹងអើណាចឹងលំហាត់របស់យើងមានចំណុចតែប៉ុណ្ណឹងយើងនឹងបន្តទៅលំហាត់ថ្មីមួយផ្សេងទៀតបាទសូមអរគុណ